អាអឺថតពីកាអ្វីអត់ដឹងសោះបាទសួស្តីអ្នកនរអគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីជាមួយនឹងខ្ញុំបាទទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំបាទមាននៅជាវីដេអូប្លែកមួយទៀតហើយចង់ចែករំលែកដល់អ្នកនរអគ្នាមើលទស្សនាឲ្យសើចឲ្យបីប្រពុះងាត់ហ្មងគឺថាវីដេអូនេះបើសិនជាអត់ប្លែកទេខ្ញុំអត់និយាយតាមអ្នកនរអគ្នាទេបើសិនជាចង់ដឹងថាប្លែកប៉ុណ្ណាអូខេយើងអាចចូលទស្សនាអ្នកនរអគ្នាអញ្ចឹងកុំឲ្យខាត់ទៅវីដេអូតោះ Let's goបងប្អូនទាំងអស់គ្នាកំពុងធ្វើអីនោះមើលទៅដូចជាកំពុងអូលបោះអីមួយអញ្ចឹង